បានម្ចាស់ពៀនលំដាប់ឋានៈពិភពលោកតារាចម្រៀងបុរសសាហានិងប៉ប៉ូត្រូវបាននគរបាលចាប់ខ្លួនពាក់ព័ន្ធជាមួយនឹងករណីគ្រងញៀនទៀតហើយ មន្តប៉ុនជិតទីគ្រប់រອບអានលោកបុតសិហាដែលត្រូវបានគេស្គាល់ថាជាអ្នកចាំពីនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1ដែលរੂកលោកត្រូវបានធ្លាប់សម្ដតិចាប់ខ្លួនម្ដងទៅហើយពែព័ន្ធជាមួយនឹងជួញដូរនិងខ្សែបគ្រឿងញៀនដែរតែឥឡូវនេះស្រាប់តែស្ងាត់ស្ងានគឺត្រូវបានសម្ដតិចាប់ម្ដងទៀតនៅក្នុងថ្ងៃទី12ខែកញ្ញាឆ្នាំ2023នេះក្រោយពេលដែលជាប់ពែព័ន្ធជាមួយនឹងករណីខ្សែបគ្រឿងញៀននឹងក៏ដូចជាជាមួយនឹងបពួររបស់ ខ្លួននៅខាតកំពងស្ពើករណីរឿងរ៉ាវបុតសេហាដែលជាប់ពាក់ព័ន្ធជាមួយនឹងសារធាតុញៀនដែលត្រូវបានចាប់ខ្លួននេះធ្វើឡើងដែរកំពុងតែបង្កឲ្យមានការចាស់បារម្ភយ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធជាមួយនឹងតារាចម្រៀងដែលល្បីឈ្មោះរឿងគ្រឹងញៀនហើយឥឡូវនេះចាប់ផ្ដើមប្រព្រឹត្តបន្តទៀតកំពុងតែបង្កឲ្យមានការចាស់បារម្ភយ៉ាងខ្លាំងដូចនោះក៏ឲ្យប្រិយមិត្តរបស់យើងរង់ចាំយូ សូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត មជ្ឈាយកេរីភីលេខ1របស់កម្ពុជាប្រឡងជំនាញគម្រិតថ្នាក់ពិភពលោក The World Cambodia រដូវកាលទី1លោកប៊ុតសិហារួមជាមួយនឹងបព្វពួកមេណេទៀត្រូវបានកម្លាំងនគរបាលស្រុកគងពិសីនៃខេត្តកំពង់ស្ពឺធ្វើការចាប់ខ្លួនជាមួយនឹងក្រុមញៀនមួយចំនួនធំការចាប់ខ្លួនរបស់តារាជំនាញប៊ុតសិហានិងបព្វពួកនេះធ្វើឡើងកាលពីវេលាម៉ោង4:10នាទីរសៀលថ្ងៃទី12ខែកញ្ញាឆ្នាំ2023នៅចំណុចភូមិ តាមខណាឃុំស្នំក្រពើស្រុកកងពិសីនៃខេត្តកំពង់ស្ពឺមន្ត្រីនគរបាលស្រុកកងពិសីលោកបានប្រាប់ឲ្យដឹងថា កំឡុងនគរបាលស្រុកគងពិសីរបស់លោកបានធ្វើការបង្រ្កាបនៅមុខសញ្ញាពពួនជាមួយនឹងករណីគ្រងញៀនដែលខាត់បានជនសងសាយចំនួន2នាក់រួមមានទីមួយឈ្មោះឈួនវ៉លិនគឺភេទប្រុសអាយុ38ឆ្នាំមុខរបរមិនពិតប្រកបដោយនៅក្នុងភូមិត្រាំខ្នាឃុំสนามក្រពើស្រុកគងពិសីនៃខេត្តកំពង់ស្ពឺនិងទី2មានឈ្មោះប៊ុតសិហាភេទប្រុសអាយុ29ឆ្នាំដែលគេស្គាល់ច្បាស់ថាជាតារា ចម្រៀងប្រឡងជាប់លេខ1នៅក្នុងគណៈកម្មាធិការទូរទួលលេខ1នៅរាជធានីភ្នំពេញដែលនោះនៅក្នុងភូមិព្រះម្លបឃុំភេរីមានជ័យត្រកបោស៉ែតនៃខេត្តកំពង់ស្ពឺមន្ត្រីនគរបាលស្រុកកងពិសីលោកបាននិយាយបន្តទទៀតថានៅមុនពេលគាត់ខ្លួនក្រុមជនសង្ស័យគឺនឹងកម្លាំងនគរបាលបានធ្វើការល្បាតនៅមូលដ្ឋានក៏ប្រតិះឃើញក្រុមជនសង្ស័យទាំងពីរនាក់ដែលមានការសង្ស័យក៏គាត់ សរុបនឹងឆែកឆេរតើប្រកឃើញនៅក្នុងនោះគឺដកហូតបានមានដូចជាមួយស ਾਈ ក្រាមពណ៌ថ្លាសងសាយថៃជាគ្រឿងញៀនចំនួន5កញ្ចប់នៅក្នុងនោះ3កញ្ចប់តូចនិង2កញ្ចប់មធ្យមនឹងក៏ដូចជាទូរសារពចំនួន៣គ្រឿងនិងឧបករណ៍ដែលប្រើប្រាស់គ្រឿងញៀនមួយចំនួនថេផ្សេងទៀត មន្ត្រីនគរបាលស្រុកគងពិសីលោកបានបញ្ជាក់ឲ្យដឹងថាបច្ចុប្បន្ននេះក្រមជនសង្ស័យរួមទាំងវត្ថុតាំងត្រូវបានកម្លាំងការិយាល័យជំនាញគឺធ្វើការក comp តែកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធីនៃច្បាប់គូបញ្ជាក់ផងដែរថាការពីរអំឡុងថ្ងៃទី21ខែកុម្ភៈឆ្នាំ2018តារាចម្រៀងប៊ុតសិហា ក៏ត្រូវបានសមັດតក័យឃាត់ចាប់ខ្លួនម្ដងរួចទៅហើយពាក់ព័ន្ធជាមួយនឹងករណីប្រព្រឹត្តគ្រោះញៀនស្ថិតនៅមុខសាលាបឋមសិក្សាពងតឹកសង្កាត់ពងតឹកខណ្ឌដង្កោនារីចិត្តនីភ្នំពេញគណៈដែលរုပ်លោកទៅទីងគ្រោះញៀនដើម្បីជួយនឹងប៉ុន្តែគឺត្រូវបានអាណាព្យាបាលនឹងក្រុមគ្រួសារមកធានាយកទៅធ្វើការអប់រំណែនាំនិងដាក់ឲ្យនៅកន្លែងបន្សាបគ្រោះញៀន នៅក well? ្នុងនោះផងដែរស្របពេលដែលស្ថានីយ៍ទូរទស្សន៍ហងមៀក៏បានចេញមុខបកស្រាយនិងបញ្ជាក់ថាលោកប៊ុតសិហាបានប្រោតប្រាស់គ្រឿងញៀនជាយូរណាស់មកហើយដោយនៅក្នុងនោះខੰងផលិតកម្មក៏ធ្លាប់បានហៅទៅណែនាំជាច្រើនដងនិងដើម្បីឲ្យកែខ្លួនណែប៉ុន្តែប៊ុតសិហាមិនព្រមស្ដាប់មិនតែប៉ុណ្ណោះថែមទាំងធ្វើឲ្យផលិតកម្មខាតបង់ប្រាក់មួយចំនួនលើការចាញ់សងថ្លៃថតស្ពតពាណិជ្ជកម្មផ្សេងផ្សេងនិងការចោះកិច្ចសន្យានិងប្រ គុំមន្រ្តីជាច្រើនលោកចានសាដែលលោកប៊ុតសាហាគិតវែងមិនព្រមចូលរួមនោះផងដែរអ្នកអត្ថាធិប្បាយព័ត៌មានល្បីឈ្មោះរបស់ហងមៀលោកមេរាធីលោកក៏បានឲ្យដឹងថានៅពេលនោះជាការបើកផលិតកម្មនិងដឹងជាយូរណាស់មកហើយចំពោះតារាចម្រៀងប៊ុតសាហាបានប្រើប្រាស់គ្រឿងញៀនពលគឺតាំងតែពីលោកប្រឡងជាប់ចិត្តលិភីលេខ1នៅក្នុងគណៈវិទ្យា The Voice Cambodia រដូវកាលទី1បានរយៈពេលជាង3ខែម្ល៉េះយ៉ាងណាមិញនៅពេលដែលផលិតកម្មដឹងថាបុគ្គលសិ ਹਾ មានជាប់ពាក់ព័ន្ធនឹងការប្រ ap ប្រាគ្រងញាននៅពេលនោះថ្នាក់ដឹកនាំផលិតកម្មក៏បានហៅលោកបុគ្គលសិ ਹਾ មកណែនាំអប់រំនិងធ្វើការអប់រំជាច្រើនលឹកច្រើនសានឹងដើម្បីបញ្ជប់នៅទង្វើបែបនេះប៉ុន្តែតារាចម្រៀងបុគ្គលសិ ਹਾ មិនបានស្ដាប់និងមិនបានធ្វើតាមឡើយជាមួយនឹងគ្នានេះផលិតកម្មហងមាន ក៏បានปรับដល់សមត្ថកិច្ចមួយចំនួនថាតារាចម្រៀងបុត្រសិហាបានជាប់ពាក់ពាន់ក្នុងគ្រឿងញៀនដូចនេះ រចនបើឃើញការប្រព្រឹត្តស្ដែងអាចចាប់ខតខ្លួនបានឬក៏ធ្វើការអប់រំណែនាំបញ្ជូនទៅតាមនីតិវិធីនេះច្បាប់ចងມັນពាក់ព័ន្ធនឹងហងមីទេប៉ុន្តែនៅពេលនោះទូបីជីយ៉ាងណាខាងផលិតកម្មហងមីມັນបានប្រកាសជាសាធារណៈទេគឺទូបឱកាសឲ្យបុគ្គលសហការខ្លួនប៉ុន្តែតារាចម្រៀងរូបនេះហាក់បីដោយឈ្មោះប្រណុយកន្តាយມັນស្ដាប់និងມັນធ្វើតាមទាំងអស់គឺមានន័យថាលោកបុគ្គលសហការមិនខ្វល់ ដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like